ឯកឧត្តមម៉ៅធុននិនទទួលយកសំណើជាក្តីកង្វល់របស់អាជីវករក្នុងផ្សារពោធិ៍សាត់ឯកឧត្តមម៉ៅធុននិនអភិបាលខេត្តពោធិ៍សាត់ក្នុងឱកាសជួបអាជីវករផ្សារពោធិ៍សាត់កាលពីថ្ងៃទី24ខែសីហាម្សិលមិញបានទទួលយកសំណើនានាដែលជាក្តីកង្វល់របស់អាជីវករផ្សារពោធិ៍សាត់ដើម្បីជួយអន្តរាគមន៍ដោះស្រាយសំណើដែលក្រុមអាជីវករលើកឡើងទាំងនោះរួមមានឲ្យអាជ្ញាធរនិងប្រធានផ្សារជួយកែសម្រួលជួសជុលដំបូលនិងស្លាបព្រិលដែលធ្វើឲ្យទឹកភ្លៀងសាច់ចូលការរៀបចំសម្ដាប់ធ្នាប់និងបញ្ហាសម្រាមដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងបរិស្ថាននៅចំពោះមុខក្រុមអាជីវករទាំងនោះឯកឧត្តមម៉ៅធុននិនបានថ្លែងទទួលស្គាល់ថាផ្សារពោធិ៍សាត់សប្តាហ៍ថ្ងៃពិតជារញ៉េរញ៉ៃទាំងម៉ូតូនិងអ្នកលក់គ្មានសម្ដាប់ធ្នាប់និងបរិស្ថានមិនល្អឡើយពលគឺមានភាពស្មុគស្មាញខ្វះសម្ដាប់ធ្នាប់ខ្វះអនាម័យដែលជាប្រភពមេរោគចម្លងទាំងអ្នកលក់និងទាំងអ្នកចូលទិញដោយមើលឃើញពីបញ្ហានេះអាជ្ញាធរខេត្តនិងមន្ត្រីសាលាក្រុងមានគម្រោងធ្វើការកែលម្អឡើងវិញឲ្យមានបរិស្ថាននិងអនាម័យល្អជាមួយគ្នាឯកឧត្តមក៏បានលើកឡើងផងដែរថានឹងឲ្យអ្នកមើលការ PC ជួយស្ថាបនាផ្លូវដែលមានប្រវែង200ម៉ែត្រនៅខាងជើងផ្សារដើម្បីកាត់បន្ថយការស្ទះចរាចរណ៍ផងដែរចំណែកលោកញ៉ែមរដ្ឋាទទួលបន្ទុកផ្នែកអនាម័យផ្សារពោធិ៍សាត់ក៏បានថ្លែងដែរថារាល់ការលើកឡើងរបស់អាជីវករក្រុមលោកនឹងខិតខំកែសម្រួលជាបន្តបន្ទាប់ទាំងផ្នែកអនាម័យនិងការរៀបចំសណ្ដាប់ធ្នាប់លោកថាការយក PC ផ្នែកអនាម័យវិញគឺមិនឲ្យលើសពីសិភៅបន្ទុកនោះទេហើយពុំមានការយក PC ទេចំពោះចាស់ជរា